rồi cho mà cái tay vậy thà nhà ca tu thái cứ chỉ nhà ca tu để ai vừa mua mua ở khai tôi giờ làm rầy hơi có ai thua tầm rầy ở khai chỉ mua ban này ban này thay một quạt thưa kho thông pan tầm mấy có ai thưa cái vô thà nó mua hay kho tin tôi chứ ấy bộ sân kia kho tu chứ pan có cho vừa nghĩ thông có ai thưa mua nó ở tôi giờ làm rầy nhà nó là bạch quạt thành chân nơi tao vào dạng cá phun phô của họ ở đây những đọc sao đây những thầy để miên ai cả xa miên thoa tao chút bao lo nên thả nó mua đi mà tầm mấy đi nên hai bộ con khóc bật tầm mấy bị dạ thả nó tầm mấy đi mà mua đi đi chơi chụp này song khăn là những đọc sao bà parliamenti buôn ấy xong chia sẻ pi play mất bà sân chi miền Nam mình pin chất xong bà sẽ đạp lỗ đào chọc sân tới bà khi nhầm đọ xong rồi bỏ phải tu chúa pi sa parliament rồi bỏ thầy pi tại mà đó tầm mới ở pi play mất được tới pi charana được luôn ấy thì mỗi cứ thầy inquirer và thầy inquirer nó các bạn ở Rica thàประเทศไทยบ้านปฏิเสธในเสกเดริกาซาปอร์เมนนี้ได้อ่างท้าที่กรุงบางกอกบ้านตัวตัวยกในการดอกสลายนี้การสำรวจสำรวจโดยบังคับนะอยู่ในการดอกสลายสำรวจโดยบังคับได้เมียนใจในกรมอนุสัญญาแสดงปีฉบับสมมติระบบการสาประจิตหาท่าอุนกลอสว่าคือเต่ตัวในการดอกสลายดำบอลได้ตรวจสีคเนียอ่างเตรียมเตี้ยตรวจสีคเนียในสมมติโดยประเทศไทยบ้านในใจท้าคืออัตรามีการปรมเปลี่ยนคเนียนามวยในลายเต้มาดอปีนี้โลกเสียสะพงกิดกายอุปนายกรัฐมนตรีในจีรัฐมนตรีกระทรวงการบริหารระบบไทยบ้านเมียนภาษาทาการจอจาคเนียระเบียงนายกรัฐมนตรีไทยคือโลกอนุทินชันวีรกุลให้จมวยนังโลกนายกรัฐมนตรีกัมพูชีคือโลกคนบ้านไหนนั่นคือว่าคือกิจประชุมมวยระเบียบเชียร์กับกฎปรับเป็น informal กลายพลอยกาตีมาให้เบียบเปียปอนนั้นมันมีเปียปอนจมวยนังกาปรัชญาคณีอย่างนาอย่างในนุตีมาก็บานไปเจอจังนะมาได้ไล่เนี่ยน้องเปียระบอบรัฐบาลไทยเป็นคือเนี่ยใส่รัชนาธนาดิเรกบานเมียนบานใครนะพอทามคือประเทศไทยนั่นคือกรอนแต่บานตัวตูสกอลตัวตูสกอลดังลืออัมพีเจตนาระบบกัมพูชีในโครงการจังปราบปราดำนาการระบบอนคลอสบ่าให้คือมันตอนบ้านตัวตัวยกสำนาหนึ่งในหลายทีนะก่อนแต่ก่อนดังลือบ้านและใส่กับบานปฏิเสธพองได้ในระบายการนี้ได้ท้าประเทศไทยหนึ่งประเทศกัมพูชีกลุ่มปงแต่ปีเพียซาคนี้อัมพีกะบากจะรับพรมได้หลังวิ่งกะตะเมียนตีคือในขนมอมลองปีได้จูปีเพียซาคนี้ในอาเซียนนั่นคือมันเป็นการปีเพียซาหนึ่งตีโดยเนี่ยไซบานมาเจ้าทักปีเพียซาในปีนู้นคือไอ้แต่ตะลือการกิจสาปฏิบัติการกำหนดกิจสาปฏิบัติการคือแต่บนนอตีมันมีการจอจ่าบาปรมได้ในไปตีมนตรีระบบไทยเป็นกับบานในยีพองดากาจอจานามวยกับดาวคือไตรตายทือล้างโดยประดอติเพียบตัวเลือกพอประโยชน์ระบบประเทศไทยขนมขนาดเป็นไทยนั่นคือจับประกันประเทศกัมพูชีท้าบาทือการประกาศโดยมันบานตุกจิมนบาอัมพีกะอ้างโดยไอกระเตาพิกีอัมพีกาจอจานี่มานี่คือเชียร์ไว้ได้ทางซาปอร์เมียนไทยอินควายร์บานจบสายเจ้าได้ไล่ทางซาปอร์เมียนThe Nation ระบบไทยเป็นกับบานในยีอย่างไม่บาน Nation สายเรียงลำอัดบันทายเตียนเช่นเข็มส้มบอกไปตัวตัวเอาไปหมดผ่องได้ปีข้าง Nation มาก่อนในยีทาบาคือโดยคะแนนหนึ่งสาปอนเมียนมนได้ก็ทาคือมันมีการพร้อมเพรียงไอกับเพียบคะแนนตัวยกในขาจอจาสำหรับสำรวจเรายุนกาบังคอมนิตี้คือมันมีการปรัชญาไอทีคืออะไรนี้คือลูกรัฐมนตรีก็ทาคือไทยคือใจจับประดามการจอจาคะแนนนั้นโดยทวีเพียกี้โดย small strong sincere bilateral talks บาคือการจอจาทวีเพียกี้โดย small strong เส้นมาเล่นกวดโดยจะด่าทอยที่ปีการเรื่องมุนทาจองพระอนคลอสนะบาลูกเสียสะฉลายแบบนี้คือจะการฉลายตอบตัวหนึ่งสมนัวได้สาปนมิมานสู้นะโดยได้บานเลือกลางไปขังดามจังคือตรงจมวยนังการไปเชื่อถ่าอนคลอสได้ไทยครูนไอนังบานในใจถ่าครูนนังเงียบมาพระอนคลอสกลายปีลูกเจ้าเนื้ออนุสารณะสดายปีกายุกยนเลยสายสบุนหรือก็
នៅកម្ពុជាយើងហៅថាឆ្នាំ2001អញ្ចឹងគាត់ថាអញ្ចឹងមុននឹងប្រើដល់ហ្នឹងគាត់ត្រូវឥឡូវហ្នឹងមានដំណាក់កាលមានជាជំហានរបស់វាដែរមុននឹងងាកទៅប្រើអ៊ុនក្លនហ្នឹងតែម្ដងដោយរដ្ឋមន្ត្រីក្រសួងការបរទេសថៃហ្នឹងគឺបានបញ្ជាក់ថាបាទចំណុចចាប់ផ្ដើមដែលសមស្របបំផុតសម្រាប់ប្រទេសថៃនៅកម្ពុជាគឺនោះគឺត្រូវតែចរចាគ្នាដោយផ្ទាល់សិនរហូតតតាយើងអស់ផ្លូវក្នុងការចរចាហើយមុនហ្នឹងយើងពិចារណាប្រើប្រាស់យន្តការណាផ្សេងទៀតនៅក្រោមអនុសញ្ញាស្ដីអំពីអង្គការសហប្រជាជាតិនេះបាទអនុសញ្ញាអង្គការសហប្រជាជាតិស្ដីអំពីច្បាប់សមុទ្រនេះបាទហើយគាត់បានបញ្ជាក់ថាគឺនៅពេលហ្នឹងបាទនៅពេលដែលភាគីទាំងពីរមិនអាចព្រមព្រៀងគ្នាបានហើយបានយើងងាកទៅពិចារណាប្រើ UNCLOS បាទឥឡូវនេះគាត់ដកថយមកជំហានទៅវិញទៀតហើយបាទអញ្ចឹងលោករដ្ឋមន្ត្រីក៏បានបញ្ជាក់ថាគឺការយន្តការនៃការសម្របសម្រួលដោយបង្ខំនេះគឺជារឿងមួយដែលមិនអាចទាន់ទទួលយកបានទេដោយលោកបញ្ជាក់ថាมันអាចទទួលធ្វើតែភាគីម្ខាងនេះតតែប្រទេសថៃយល់ព្រមជាមួយនឹងកម្ពុជាដែរបានយើងអាចប្រើប្រាស់យន្តការនេះបានអញ្ចឹងដោយសង្ខេបមកវិញទៅមុខទៅក្រោយហ្នឹងគឺថៃគាត់ងាកមករកចរចាទ្វេភាគីវិញទៀតហើយបាទដោយគាត់ថាទោះបីប្រើយន្តការបង្ខំក្រមអនុសញ្ញារបស់អង្គការសហជីវជាតិអ៊ុនក្លនហ្នឹងក៏ត្រូវតែមានថៃឯកភាពគ្នាដែរបានយើងអាចប្រើនឹងបានបាទហើយមិនត្រឹមតែប៉ុណ្្នឹងទេគាត់ថាថែមទាំងបាននិយាយថាគាត់ចង់ឃើញមានការស្មោះស្ម័គ្រសុទ្ធចិត្តពីភាគីកម្ពុជានៅក្នុងការដោះស្រាយយន្តការនេះគឺឲ្យថែមទាំងសម្ដែងការព្រួយបារម្ភដែលថាកម្ពុជាតែងតែធ្វើសេចក្តីថ្លែងការណ៍អ្វីដោយដូចជាយកប្រៀបទៅលើប្រទេសថៃបាទដើម្បីផលប្រយោជន៍នយោបាយមុនការចាប់ផ្ដើមចរចាបានចាប់ផ្ដើមនោះបាទលោកបានបញ្ជាក់ថាគឺសេចក្តីថ្លែងការណ៍ដែលធ្វើឡើងជាឯកតោភាគីបែបនេះមិនគួរណាកើតមានឡើងទេហើយនឹងគឺដំណើរការនៅក្រោមក្របខ័ណ្ឌនៃច្បាប់សមុទ្រហ្នឹងគឺគួរតែចាប់ផ្ដើមដោយមានការចរចាគ្នាដោយចំហនិងស្មោះត្រង់ទៅវិញទៅមកទៅលើគ្នាទៅវិញទៅមកហើយគាត់ថាលោកសៀស័កភូមិកិត្តកែវបានបញ្ជាក់ថានៅពេលដែលនាយករដ្ឋមន្ត្រីកម្ពុជានិងនាយករដ្ឋមន្ត្រីថៃបានជួបពិភាក្សាគ្នានៅប្រទេសហ្វីលីពីននោះគឺអត់វិក្រន្តជាការពិភាក្សាគ្នាដោយមិនមានការបដិញ្ញាចិត្តណាមួយត្រូវបានធ្វើឡើងនៅក្នុងកិច្ចប្រជុំនោះទេបាទដោយលោកបានបន្ថែមថាប្រទេសថៃតែងតែបញ្ជាក់យ៉ាងច្បាស់ថាអំពីការចរចាអំពីបញ្ហាព្រំដែននេះបាទគឺតាក់ទងជាមួយនឹងការកំណត់ដែនសីមាណាក៏ដោយគឺអាចកើតមានឡើងបានតតែភាគីទាំងពីរហ្នឹងគឺត្រូវមានការកសាងទំនុកទុកចិត្តគ្នាទៅវិញទៅមកសិនបាទហើយលោកថែមទាំងបាននិយាយថាគឺស្ថានភាពនាពេលបច្ចុប្បន្ននេះគឺមិនទាន់ឈានទៅដល់កម្រិតនោះនៅឡើយទេបាទគឺប្រទេសថៃនៅតែទទូចឲ្យមានការចរចាដោយបាទមិនធ្វើឲ្យប្រទេសណាមួយដែលនៅក្នុងស្ថានភាពបាត់បង់ផលប្រយោជន៍នោះឡើយបាទនេះគឺជាសេចក្តីរាយការណ៍របស់សារព័ត៌មានខាង The Nation បាទអញ្ចឹងគឺសូមបើកវងកញ្ចក់បន្តិចអញ្ចឹងហើយបានដូចជាពេលដែលខ្ញុំឮសេចក្តីថ្លែងការណ៍របស់នាយករដ្ឋមន្ត្រីកម្ពុជានៅពេលដែលជួបចរចាហើយ3ភាគីដែលមានហ្វីលីពីនធ្វើជាសាក្សីជាអធិបតីនោះបាទខ្ញុំឃើញមានកម្ពុជាគឺបាននិយាយយ៉ាងច្បាស់អំពីជំហររបស់ខ្លួនក្នុងគណៈពេលដែលថៃបាទគឺនិយាយចេញមកដូចជាលាក់លៀមមិនហ៊ាននិយាយអ្វីឲ្យលះនោះទេឥឡូវចេញមកគឺគាត់កែពាក្យកែសម្ដីដូចឡើងទៀតហើយចឹងដូចដែលខ្ញុំបានប្រាប់នៅពេលនោះប្រិយមិត្តនៅចាំបានទេថាបាទគឺចាំមើលសិនឲ្យឃើញលទ្ធផលអ្វីទេបាទអញ្ចឹងគឺអ្វីដែលសំខាន់គឺអត់ធ្មត់បាទត្រូវមានការរុញឲ្យដល់កម្រិតបានពីព្រោះអីគេពាក្យខ្មែរយើងថាភូតច្រើនចាញ់អាត្មាបាទចឹងឥឡូវគាត់ភូតដល់ណាភូតនៅដល់ហ្នឹងទៅគាត់ភូតភាសាថៃក៏ដោយភូតសាច់រឿងក៏ដោយអាហ្នឹងគឺគាត់ភូតអស់ចិត្តសិនទៅចាំបាទរុញដល់ចំណុចមួយ Like, share and follow more